ានរបស់បងប្អូនត្រូវតែប្រើសារាយសមុទ្រ Spirona អត់មានជំងឺគាត់ត្រូវប្រើដើម្បីឲ្យប្រព័ន្ធការពាររាងកាយឬក៏យើងហៅថា Immune System ប្រព័ន្ធភាពស៊មឲ្យមានភាពរឹងមាំចាដើម្បីទប់ស្កាត់ជាមួយនឹងពពួកវីរុសមេរោគកាចសាហាវទៅពូងដែលវានឹងមកតាមមកបំផ្លាញសុខភាពរបស់បងប្អូនអ្នកដែលមានបញ្ហាក្រពះពោះវៀនមួយណាក្រពះពោះវៀនឬដងបាប្របាក់បាត់ជើងដោះសាច់ច្មោះដោះសាច់អង្គកតាក់ទងរោគស្ត្រីគ្រប់ប្រភេទទឹកនោមផ្អែមលើសឈាមដុំសាច់ដុំគិសគិសទឹកគិសខ្លាញ់គិសសាច់គិសឈាមគឺគិសគ្រប់ប្រភេទគិសនៅគ្រប់កន្លែងណាសម្រាប់បងប្អូននៅគាត់ឧស្សាហ៍កោខ្យល់ជាពិសេសអ្នកដែលគាត់ឡើងឈាមឧស្សាហ៍កោខ្យល់វិលមុខខ្សោយកម្លាំងធ្វើការឆាប់ហត់ខ្វះគ្រាប់ឈាមក្រហមចុកដៃចុកជើងឡើងជាតិអាស៊ីតដេកមិនលក់បងប្អូនមានបញ្ហាខ្សោយផ្នែកប្រព័ន្ធការចងចាំខ្សោយភ្នែកប្រិលមញោកភ្នែកបងប្អូនមានបញ្ហាអាឡែស៊ីច្រមុះខ្លះគាត់មានបញ្ហាខ្លាញ់រំសាយឈាមខ្លាញ់រំបេះដូងគឺក្នុងរបស់គាត់មានបញ្ហានៅណាគឺសារាយសមុទ្រ Spirulina ដែលជាអាហារបន់គឺមានតួនាទីទៅចាទៅដោះស្រាយបានយ៉ាងមានប្រសិទ្ធភាព 100% ដោយសារសារាយសមុទ្រ Spirulina នេះទៅពង្រឹងប្រព័ន្ធទិសាំឲ្យមានកម្លាំងខ្លាំងខ្លាឲ្យមានឲ្យជាពីរោគដើម្បីទៅព្យាបាលរោគវិញណាបងប្អូនយើងឈឺរសាប្រព័ន្ធទិសាំហ្នឹងវាចុកខ្សោយអញ្ចឹងធ្វើឲ្យជំងឺវាយលុកយើងបានអញ្ចឹងពេលដែលប្រព័ន្ធទិសាំយើងមាំខ្លាំងគឺអត់មានជំងឺណាមកវាលុកយើងបានទេហើយសារាយសមុទ្រ Spirulina វាធម្មជាតិបើសិនជាប្រភេទថ្នាំពេទ្យបើអត់ឈឺអាចប្រើបានទេដាច់ខាត់ប្រើមិនបានថ្នាំពេទ្យតតែឈឺព្រោះអីមានសារធាតុគីមីវានឹងប៉ះពាល់ដល់សុខភាពសម្រាប់អ្នកឈឺបានយ៉ាយប្រើតែសារាយសមុទ្រ Spirulina ជាអាហារបន្ថែមហៅថា food supplement អត់ឈឺក៏ប្រើបានដែរប្រើដើម្បីការពារទប់ស្កាត់អ្នកដែលឈឺមិញខ្ញុំប្រាប់ប្រៀបរាប់អស់ណាមានច្រើនទីនឹងទៀតជំងឺគឺមានលើសហ្នឹងទៀតតែខ្ញុំរាប់គោលគោលណាសម្រាប់បងប្អូនលើឈាមស្បៀតសៃឈាមនេះគឺប្រកាយណាខ្លាញ់រំបេះដូងនេះប្រកាយចាទូនាទីក្នុងការដុតរំលាយខ្លាញ់ជួយមុនគេផ្នែកក្រពះពោះវៀនហ្នឹងហ្មងធ្វើឲ្យក្រពះពោះវៀនយើងគឺមានសមត្ថភាពគឺលែងខ្សោយបាត់ជើងក៏លែងមានបញ្ហាបាត់ជើងគឺអត់មានបញ្ហាទល់លាមកទៀតទេបងប្អូនស្ត្រីណាដែលគាត់កំពុងតែពពោះម្បៅដោះកូនគឺប្រើបានល្អណាកូនក្មេងកូនង៉ែតកូនង៉ាដែលគាត់ក្មេងភាគច្រើនឡើយក្មេងមុំដាស់កូននឹងងាយនឹងអាលៀមពងកលេខតោសួតហត់ហើតឲ្យគាត់ញ៉ាំទៅបើម្ដាយនឹងបានប្រើសារាយតាមពីក្នុងពោះកូនគឺសុខភាពគាត់មុំមិនងាយឈឺទេតែកូនឈឺយើងវាពិបាកដែរអស់លុយទៅពេទ្យញឹកងាកទៅពេទ្យរវល់ច្រើនឥឡូវនេះសម័យរលុយសម័យរស៊ីរវល់ច្រើនហើយងាកទៅពេទ្យមិនកើតទេចាទាំងខ្លួនឯងទាំងក្នុងគ្រួសារមកគ្រួសារប្រើចាសារាយសមុទ្រ Spirulina ឡើយនេះប្រើលក្ខណៈគ្រួសារលែងបារម្ភពីរឿងតម្លៃដោយសារខ្ញុំជារោងចក្រគឺតម្លៃបងប្អូនប្រើប្រាស់ក្នុងតម្លៃដែរតែសំរុំមែនតើអ្នកបងប្អូនគាត់សប្បាយចិត្តក្នុងការប្រើគាត់លែងខ្វល់ពីរឿងបញ្ហាសុខភាពផ្នែកសុខភាពបងប្អូនមិនបាច់ខ្វល់ទេចាទុកឲ្យខាងខ្ញុំជាអ្នកជួយបងប្អូនផ្នែកសុខភាពតម្លៃព្យាយាមគឺព្យាយាមសម្រួលតម្លៃបងប្អូនបានប្រើគ្រប់គ្នាឥឡូវនេះមិនមែនប្រើតែម្នាក់ឯងទេប្រើក្នុងគ្រួសារមានប៉ុន្មានតើទាំងអស់ហើយបងប្អូនអាចចាប្រើពី2 3 5គ្រួសារលក្ខណៈពូជមកបងប្អូនប្រើឲ្យច្រើនចាប្រើដើម្បីសុខភាពពួកគាត់ល្អគ្រប់គ្នាកាលណាយើងសុខភាពល្អយើងក៏វាចាចំណេញលុយកាក់ក្នុងការពេលដែលយើងជួយស្កាត់ម្ដងម្កាលដែរវាអត់ខាតពេលវេលាចាពួកអាហារបំពន់គឺអាចការពារទប់ស្កាត់ទុកមិនបានចាសម្រាប់អ្នកដែលមិនឈឺបច្ចៈណាប្រើដើម្បីការពារទប់ស្កាត់អ្នកឈឺប្រើក្នុងការព្យាបាលនេះគឺជាបញ្ជីការចេញពីក្រសួងសុខាភិបាលហើយនៅលើកំប៉ុងយើងក៏មានបិទបញ្ជីការតាមបងប្អូនបិទបញ្ជីការបងប្អូនឆ្ងល់ថាមិនក៏មានថ្លឹងគីឡូខ្ញុំជម្រាបបងប្អូនតាំងពីតម្លៃចំនួនគ្រាប់ឥឡូវឡើងដល់គីឡូទៀតចាសូមបញ្ជាក់យើងគឺជារោងចក្រតែគីឡូហ្នឹងក៏យើងវិចខ្ចប់ត្រឹមត្រូវព្រោះឯផលិតផលត្រូវឆ្លងកាត់ការត្រួតពិនិត្យពីក្រសួងសុខាភិបាលមិនមែនចិត្តតែខ្ចប់ថងខ្ចប់អីឲ្យតែបានអត់ទេគឺសួរគាត់ឲ្យលក់ទេចាគេថាគ្មានអនាម័យបងប្អូនគ្មានស្តង់ដាចាអញ្ចឹងសម្រាប់ខាងខ្ញុំនេះ1គីឡូគឺមាន4000គ្រាប់គាត់ទៅបងប្អូនបាន4កំប៉ុងនេះណាប្រភេទធម្មតា1គីឡូ100ដុល្លារមាន4000គ្រាប់បើប្រើម្នាក់ឯងបងប្អូនប្រើចិត្ត1ឆ្នាំ100ដុល្លារប្រើចិត្ត1ឆ្នាំបងប្អូនគិតមើលទៅវាស័កសមនឹងអាចទទួលយកបានទេចា1ឆ្នាំបងប្អូនក៏រត់លុយបានសោះច្រើនណាស់បើសិនជាបងប្អូនមិនចំណាយចេះជាទៅលើផ្នែកសុខភាពត្រូវអត់ចាធំម្នាក់មួយឆ្នាំចិត្តមួយឆ្នាំអស់100ដុល្លារគឺធូរថ្លៃបំផុតតើតារោងចក្របានអាចធ្វើបានមិនអាចលក់តម្លៃនេះបានបើបងប្អូនប្រើក្នុងគ្រួសារមានគ្នាច្រើនមួយគីឡូអត់គ្រប់ទេឧទាហរណ៍ក្នុងគ្រួសារមាន5អ្នក7អ្នក10អ្នកចាបងប្អូនគួរតែសម្រាប់ចិត្តយក5គីឡូ5គីឡូថែមជូន1គីឡូចាបងប្អូនទិញ10គីឡូថែមជូន3គីឡូ20គីឡូថែមជូន7គីឡូណាសម្រាប់បងប្អូនដែលពេញចិត្តនៅគុណភាព
trong tinh dược từ lúc đại khai pra mua gì hao hang khu này gì tới pra brand khu này còn pra brand name kì sai lụa khu này là bởi khu này nghe xem mà tập hiệp xem mai ní ở bà tê coi lụa nó tè miền wifi smartphone ho lụa lại lụa pra chung mua khu này tới admin toàn miền lụa bạc rồng hôn tê vì ở lụa chờ nát tại toàn một bọn play chứ bạc chạm bạc chỉ hàng lụa online ít chẳng mau bọn phôn chạm đòi bọn play chứ bạc rồng hôn miền bản chì cả chạm miền bản chì cả chún sự đáp bọc ôn trong và đặt khai 20 cái lô time chun mà pay cái lô bọc ôn tinh mà rồi cái lô time 20 cái lô tinh đọc phải em mỗi cái lô hiện time đọc bây rồi cái lô sự đáp bọc ôn đầy quân mình là tập hiệp trong và đặt tê trả phối dương đặt mốc tu tên là gì đặt bị hổng chạm mà cứ đặt mốc sự đáp tu tên là gì bọc ôn tích to bị nhầm từ tiết trả đặt và tê tinh mùi bọn cái lô time chun mà phân lời cái lô đặt tâm mà cái lô từ lại mà rồi tinh mà bọn cái lô time phân lời cái lô mà bọn cái lô là bọn bọn mùi bọn cái lô cứ mùi sound spirulina time tràn là bọn bọn tinh mà bọn time đầm phân rồi time giả hào chứ bọn bọn kích con trai từ lại mới cứ tổng lại không mà cái lô tiếp mệnh tên chả đại bọn bọn tinh không đầm lại ní dược tứ ní dược tứ lũ nè mà bọn cái lô ní cứ bọn bọn ai bác lại nè đặt và tê do sợ bác và tê môi xây chết bàn bọc bọc đặt khát chả cứ nhôm biên tả lại chả pi nâng ngay ở mà phay hả xa mà phay ha mà rồi nó cứ bọc ốn đặt khát xem đặt bọc ốn tinh pra môi kỳ lỗ có toàn khô ra xả má chẳng dương biên trang cho dương lưng biên phẩm án của xa tiết xanh nhận dương trớn pram kỳ lỗ pram kỳ lỗ tự đọc mà phay kỳ lỗ bọc ốn cất mưa bảo sân chỉ bọc ốn thai tôm sọc phiệp tục môn môn phê đại chư chả bọc ốn xeo ban trớn xong chay ban trớn đó chư mà đo nhau một tiêu hoa chắc nông của xa miên mà nẹ chư cho phết mà dốp á bọc ốn mà dốp ốn mà phôn đà la của miên lên á mà dốp á thành dây ní cho bọc ốn ca phía tục môn để bọc ốn mà toàn chư chả tay cả rừng này nà đại dương bằng toàn thở cao với chữ sắp phết cứ nơi ta thở cao đạch đạch bàn tê tay bởi ai ca phía ban ca phía tư chắc bọc ốn chắp ở rõm là trong xã xô bị group bọn mình thay bình bọc cho phê lấy tu sạc miền nơi lưu video này cặp xâm nơi lưu video này ná chào con chào.